យុវជន២នាក់ជិះម៉ូតូលឿនជ្រុលចង្កូតទៅបុកទ្វារផ្ទះរបស់ប្រជាពលរដ្ឋរងរបួសធ្ងន់។យុវជន២នាក់បានរងរបួសធ្ងន់ត្រូវបានរົດយន្តសាមួយនៃមុនទី៨រត់មួយកន្លែងបានដឹកទៅសង្គ្រោះបន្ទាន់ភ្លាមភ្លាមខណៈជិះម៉ូតូ Winner X ឌុបគ្នាយ៉ាងលឿនមិនប្រយ័ត្នជ្រុលទៅបុកទំលុះទ្វារផ្ទះប្រជាពលរដ្ឋរងការខូចខាត។ ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែរបង្កឲ្យមានការភញាក់ផ្អើលកាលពីវេលាម៉ោង10:30នាទីយប់ថ្ងៃទី7ខែមករាឆ្នាំ2024នៅលើផ្លូវបេតុងសង្កាត់កាកាទី2ខណ្ឌពូសែនជ័យបយងតាមប្រពន្ធពីប្រជាពលរដ្ឋកន្លែងកើតហេតុបានបញ្ហើបឲ្យដឹងថាដំបងគេបានឃើញយុវជនរកគ្រោះទាំងពីរនាក់ជិះម៉ូតូម៉ាក Winner X មួយគ្រឿងមិនមានស្លាកលេខឌុបគ្នាចេញពីផ្លូវបេតុងទិសដៅពីលិច មកកាត់ក្នុងល្បឿនយ៉ាងលឿនខណៈពេលជិះម៉ូតូមកដល់ចំណុចកាត់ក៏រាចង្កូតទៅបុកទំលុះចូលទ្វាររបងផ្ទះបណ្ដាលឲ្យដួលរងរបួសធ្ងន់បាត់មាត់ឆឹងទាំងពីរអ្នកពេលនោះដែរប្រជាពលរដ្ឋជិតខាងក៏បានតាក់ទងទៅមន្ត្រីប៉េតបង្អែកពលចិនតង់ឲ្យដកយុវជនទាំងពីរអ្នកទៅសង្រ្គោះភ្លាមភ្លាមផងដែរក្រុមកាត់សមត្ថកិច្ចមូលដ្ឋានបានចុះដល់ទីតាំងកាត់រួចយកម៉ូតូជន់រងគ្រោះទៅរក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌពូសែនជ័យ រងចាំការដោះស្រ័យជាមួយភ្នាក់ងារម្ចាស់ផ្ទះនៅពេលក្រោយពីខ្ញុំបាទលុន Activify Online News